របៀប copy កម្មវិធីពី Flash ចូលទៅម៉ាស៊ីន Submac LK 1900BN ចឹងដំបូងយើងបិទភ្លើងចឹងមកយើងដាក់ Flash ចូលហើយយើងបើកភ្លើងវាមកចុចសញ្ញាមួយចឹងយើង copy យើងចុច M មកជាប់ឲ្យលោតទឺត2 ដងចឹងយើងរកលេខ11ចឹងហើយយើងចុចរកសញ្ញា copy កន្លែងបញ្ចូលពី USB ទៅម៉ាស៊ីនចឹងហើយយើងចុចអានេះមួយនេះលេខកម្មវិធីដែលយើងមាននៅក្នុង Flash យើងមានលេខ44និង45អញ្ចឹងយើង copy 45មួយ45អានេះយើងដាក់ចូលទៅលេខប្រហែលសាច់យើងដាក់អត់បញ្ហាទេយើងចង់ដាក់លេខប្រហែលក៏បានដែរឥឡូវខ្ញុំដាក់លេខ4ដាក់លេខ4ហើយយើងចុចអញ្ចឹងយើងចង់ copy អា44នេះមួយទៀតនេះដោយលេខ4យើងដាក់លេខ5មួយទៀតអញ្ចឹងអូខេយើងថយវាវិញមកថយវិញហើយយើងចុចមើលតើវាមានលេខ44 45នឹងមកនោះ45នេះ44អញ្ចឹងមិនថាយើង copy ជាប់ហើយ